ចាសសួស្តីបងបងថ្ងៃនេះខ្ញុំមានជាប្រផេតនាវីសម្រាប់អូនអូនគាត់លេងអញ្ចឹងណាបងបងអានេះប្រផេតសេរីថ្មីគឺយើងមកយើងមានជាប្រផេតនាវីចម្បាំងហើយវាមានទូចទូចសម្រាប់ឲ្យអូនលេងជាមួយនឹងយន្តហោះអីគឺយើងមកមានម៉ាសាតហ្មងណាបងបងស្នែយន្តហោះគឺយើងមាន3ធំល្មមហើយទូចទូចនឹង2ហើយសម្រាប់នាវានេះយើងអាចលេងបានប្រភេទបាញ់យន្តហោះឲ្យបានទៀតណាហើយយន្តហោះយើងអាចលេងរបៀបទាញទៅមុខហើយវារត់ទាញទៅក្រោយហើយវារត់និយាយទៅវារត់ខ្លាំងហ្មងហើយសុបាយលេងហ្មងនេះអានេះគឺមានកន្លែងដាក់យន្តហោះហើយយើងអាចចុចបាញ់ហ្មងអញ្ចឹងគាត់លេងបានច្រើនសេរីច្រើនប្រភេទអញ្ចឹងលេងបានច្រើនអញ្ចឹងវាសុបាយយន្តហោះយើងអាចទាញបានទាំងអស់ហ្មងបងសម្បីតានាវានេះក៏យើងអាចចូលលេងបានដែរបងអញ្ចឹងសម្រាប់បងបងដែលចង់បានអាចធ្វើការកម្មងបានណាខ្ញុំមានក្នុងស្តុកអានេះសេរីថ្មីណាអរគុណច្រើនបាយបាយ